សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកធ្វើសាច់ជ្រូក3ជាន់បំពងជ្រូកអែមហឹរនេះសាច់ជ្រូករបស់យើងហើយគ្រឿងផ្សំយើងមានគល់ល្ឃីរំដេងស្លឹកក្រូចសើចហើយគ្រឿងផ្សំរបស់យើងនេះមានម្ទេសក្រៀមហើយនឹងប្រេងខ្យងទឹកប៉េងប៉ោះទឹកត្រីកោះកុងហើយនឹងទឹកម្ទេសបន្ទាប់មកយើងមានទឹកស៊ីអ៊ីវម្សៅអំពងបង្គាលាក់ខ្ទឹមតោះយើងធ្វើទាំងអស់គ្នានឹងសាច់ជ្រូក3ជាន់អំពងជ្រូកអែមរបស់យើងបានធ្វើហើយនេះតាខ្ញុំទាំងអស់គ្នាThank you.
Mm-hmm.